បងឲ្យ30រៀលមកនៅ30រៀលមកដល់លឺស្មោះត្រង់ ឯងចាយលុយស្បោមអូ យកដល់យក10ដុល្លារចាយ អូយមកទៀតទៀតមើលមើល 10ដុល្លារ5 10មកដល់ ចុះបងឯងឲ្យធីបគេអស់មកកណោឯងខ្ញុំទាតម្លៃធម្មតាហ្នឹង តម្លៃធម្មតាស៊ី2000ពីលើតម្លៃធម្មតាទេណា បងឯងបងបើឲ្យធីបគេ10 20 30 40រៀលហើយបងឯងកាថ្លៃភាសា2000ហើយតដែរ មិនបានចឹង អញដល់ចឹងវិល អត់ទៅ50រៀលសល់ឲ្យគេដល់80ឯងក៏ចាយលុយស្បើម្ល៉េះ ចានេះដើរជាមួយអញអត់ដឹងខ្លួនទេអត់ដឹងដឹងអញមិនទេមិញអស់ប៉ុណ្ណឹងមិញអញមានក្តាស់100ឲ្យទាំង100នោះ ហេផ្លេចទូរស័ព្ទអីហេ ជួយភ្លេចទូរស័ព្ទ ហេផ្លេចទូរស័ព្ទ យល់ហើយស្មោះត្រង់មែន មានអីទេហេខាងក្រុមការងារតែប៉ុណ្្នឹងឯង អូឥឡូវមានយកទូរស័ព្ទមកបងបងបាញ់ឲ្យលុយចាយខ្លះ អេអេមែន ហ្នឹងអេអេបងឲ្យ30រៀលមកនៅ30រៀលមកដល់លឺស្មោះត្រង់ ឯងចាយលុយស្បើមអូ ហ្នឹងហើយអូនអត់អីអូនបើថាអត់មានលុយចាយចាំចាំខបងណាបងដាក់លេខទូរស័ព្ទលើនោះ អូយអរគុណណាស់ហេអរគុណ ហ្នឹងហើយអូនហ្នឹងហើយអរគុណច្រើន អានេះថ្ងៃនេះវាកើតស្អីវាឲ្យលុយគេច្រើនច្រើនមែន អញអញអញចូលកណ្ដាលគេទៅចឹងនឹងធីបតិចតិចបងបើរដនមកឲ្យ50អីមកស្លឹកមកស្លឹក តែនេះអញឆ្ងល់ហើយអញកំពុងលេងបាល់សុកសុកឯងខអញមកឡើងបញ្ញាប់បញ្ញាប់អញដូរក្អៅមិនទៅឲ្យមើលធំញ៉េះធំអីនេះ ចូលមកមិត្តភក្តិអញមានតែឯងមួយហ្នឹង ឥឡូវអញ្ចឹងអញទៅផ្ទះមុនអញបញ្ញាប់ ហើយតែទៀតហើយ ធំខ្លួនអើធំខ្លួនអញនៅអត់កើតទេបាន តែយកលុយចាយអត់ មិនទេ អាពេលនេះចាយលុយម៉ងម៉ងណាឯងនៅហ្នឹងហើយអញតែសេរីក៏បានលុយចាយខ្លះ ចុយពីអ្នកចាយលុយម្លឹងលឹងទៀតណាចុយមកម្នាក់5រៀល10រៀលអីចឹងអញអត់ផុតបាន5រៀល10រៀលគេដែរណាអឺក្រវ៉ាមកជើងនេះ មេអញ្ជើញទៅវិញណាចូលយឯងហ្នឹងតែងខ្លួនស្អាតដល់កយមេនោះផាសាខ្ញុំរៀបចំឲ្យមេម៉ាសាចហ្មង ជួយឯងស្រីអញទៀត បាទដល់ចិត្តមេហើយ ឯងធ្វើការលហាមកហើយយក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 10ដុល្លារចាយ អូយមកទៀតទៀតមើលមេ 10ដុល្លារ5 10មកដល់ អូយលុយស ចាយដល់ឯង អូយអរគុណមេអរគុណមេ ឯងធ្វើការល្អ ហ្នឹងហើយមេអញ្ជើញតាមសប្បាយមេ ឯងស្រីអញមែន បាទស្រីឲ្យមេអូខេអូខេមេ ចង់បាញ់ឯង40រៀលហ៎ អូយក្រវ៉ាយើងមកជ័យទៅណាបង សាខ្លាញ់អូន មកឡើងមកបងឡើងមក ឯងការងារល្អមកនេះឯងអាមិនសន្សុកមិត្តគេឯងមែន ពូបាញ់ខ្ញុំពូបាញ់ខ្ញុំ ទៅទៅទៅ ណាបងណាណាផ្ទះហ្នឹងមែនបងផ្ទះហ្នឹង កុំទៅឈប់មុខទៀតឯងឈួតឯងឈប់គៀនលបងនេះប្រពន្ធអញឃើញអាយ៉ាស់ក្បាលហើយ បងណែ ហាលបងនេះឲ្យឈប់លបងនេះឯងប្រពន្ធឃើញពិ អ បាក 7000បង អត់បាន 7000 អាណាបែកកោហើយនេះអាជីរដងតែ5000ដល់ដាក់ឯងទៅនឹងឡើយ ចូលស្អីគេបងដីពីនោះមកនេះ5គីឡូបងអស់7000 5គីឡូបានជីរដង1គីឡូ1000ណាអញបុកឃីងអស់តែ5000 ចេះតែនិយាយបងខ្ញុំគិតថ្លៃបុកឃីងទៅ អាណាឯងឃើញឯងឯងចង់កោអញមែនឯងឃើញអញឲ្យធៀបហ្នឹងឯងចង់កោអញមែន ចុះបងឯងឲ្យធីបគេអស់មកកណោឯងខ្ញុំទាតម្លៃធម្មតាហ្នឹង តម្លៃធម្មតាស៊ី2000ពីលើតម្លៃធម្មតាទេណា បងឯងបងបើឲ្យធីបគេ10 20 30 40រៀលហើយបងឯងកាថ្លៃភាសា2000ហើយតដែរ អញវាអញវាមិនចង់ឲ្យឯងឯងវាខូចឯងវាខូច ខូចទេបងតម្លៃខ្ញុំយកតម្លៃបុកឃីងទៅ បុកឃីងណាទៀតអាជីរដងតែ5000ហ្នឹង5គីឡូជីតែ5000ទេ 7000បង ទេអញឲ្យតែ5000បើឯងមិនយកអត់បើមិនសុខចិត្តឯងដប់អញទៅវិញទៅអញជិះប៉ាសអេផ្សេងទៅទៅមកឲ្យ5000 5000ក៏5000បង អេអានេះលោចាលើ ឲ្យធីបកន្លែងក្រៅអូខេមកកណោអត់លោមកលោលុយ2000 ចូលរឿងអញដែរចេះដឹងរឿងអញមែន តែខ្ញុំមិនចេះដឹងទេទៅ បើមិនសុខចិត្តបាញ់លុយអញវិញជួយអញទៅវិញ ជួអញ្ចឹងរហូតទៅហ្មងណា អឺអានេះវើយឯងយកតែប្រពន្ធអញឃើញនោះបានឡើយស្រីលឺពេក ស្អែកប្រាប់ប្រពន្ធអារឿងឲ្យធីបគេចោលនឹងហ្មងអាឲ្យធីបគេអស់មកកណោអត់ស្ដាយមកស្ដាយអាលុយ2000ចេះតែមានហ្មងជួបអាភ្ញៀវចឹងចឹងអេភាសាដេអត់ចេះទៀតគិតទៅភាសាចាស់ចឹងមែនណាអើយមើលមើលទៅអាយកទៅវាយដូរកន្លែងសវឿនណាឮគេថាវាយដូរយកអាចាស់យកអាថ្មីបានអូយរោទៅរុញទៅសវឿនណាកើតទេស ួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងប្រើប្រាស់កង់3ស៊េរីចាស់បាចាឬ TVS ហើយមានបំណងចង់បដូរយកកង់3ស៊េរីថ្មីនៅហាងសាវឿនឥឡូវនេះមានប្រូម៉ូសិនពិសេសចំនួន4ជម្រើសដូចជា1ស្លាកលេខ2ដំបូល VIP 3បានបើកបរ4ទូរស័ព្ទស៊េរីថ្មីឆ្នាំ2025ហើយសម្រាប់អ្នកដែលចង់បង់រំលោះឯកសារងាយងាយអត្តសញ្ញាណប័ណ្ណប្តីប្រពន្ធនិងសៀវភៅគ្រួសារតែប៉ុណ្ណោះហើយខាងយើងខ្ញុំក៏មានសេវាកម្មថែទាំ ជូនអតិថិជនរយៈពេល2ឆ្នាំផងដែរចំពោះបងប្អូនដែលយកម៉ូតូមកវាយដូរយកកង់3ពិសេសមានការថែមជូនយ៉ាងច្រើនសន្ធឹកសន្ធាប់រួមមានម៉ូតូ Boxer 150cc មួយរង្វាន់ខ្សែកមាស 2G មួយរង្វាន់ទូរស័ព្ទ Realme C63 7រង្វាន់ទូរស័ព្ទ Xiaomi Pad 7 Pro 3រង្វាន់បើសិនជាបងប្អូនចង់ទិញដាច់វាយដូរនិងបង់រំលោះក៏មាននៅសាវឿនទិញលក់កង់3ឥណ្ឌាផងដែរសម្រាប់ការបង់រំលោះបង់ត្រឹមតែ112ដុល្លារក្នុងមួយខែតែប៉ុណ្ណោះអ្នកនឹងក្លាយជាម្ចាស់កង់3ភ្លាមៗ ហើយចំពោះការប្រូម៉ូសិនពិសេសទិញកង់3មួយគ្រឿងថែមជូនកាដូពិសេស ហើយរាល់ការទិញកង់3ថ្មីឬមួយទឹកឬក៏បង់រំលោះថ្មីឬមួយទឹកសុទ្ធតែទទួលបានកាដូពិសេសពីខាងហាងដែលខ្ញុំរៀបរាប់ខាងលើហើយបញ្ជាក់ជូនឲ្យបងប្អូនបានដឹងថាហាងសាវឿនយើងខ្ញុំមានសេវាកម្ម3ដូចជាទិញលក់បង់រំលោះសេវាកម្មជួសជុលនិងសេវាកម្មតោនបាញ់ថ្នាំសម្រាប់ទីតាំងហាងងាយស្រួលរកបំផុតផ្លូវ1003ភូមិបាយ៉ាបសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខខាងត្បូងអ៊ីអនពីចម្ងាយត្រឹមតែ1000ម៉ែត្រតែប៉ុណ្ណោះ។